ใจสวิตเนี่ยนั่นงอบ่เอานะยังกล้ามาชนะมาสเวทเถอะมองเล่นกันดิสันเอามวยมาไทยจับมันมองไปเข้ามาติ้งฮะเข้าอันนี้มุติ้งมาบองช่องอะไรนะบองปงเล่นกันมันมาสเวทไปนั่งฮะเข้าอันนี้มุติ้งมาเฮ้ยตัดใจสวิตเลยเนี่ยเข้าอันมวยมาอันเนี้ยanh ơi anh ơi hả sweet sweet เฮ้ยคนดอกกอเนี่ยมีได้อัดได้จังอัดใจสวิตมองนั่งไงพวกมานั่งไงจะเมินไงจำจุกเนี่ยนะจำหลักหลายจ้าจังบ้าจังนะcái tơ tịnh nô cả món xài sập pro này vậy mà ngay to nghe thấm có ọt sợ hay sầm khăn tờ lại tapi rồi học sầm buồn tờ lá tên vậy biết thao opera mình tên món sập này cái tơ tịnh nô cả món xài sập pro này vậy mà này slang camera nó món sầm khăn rụp riêng cái sạp món cái thơm món opera nên món nữa sầm khăn này cái còng thiệt sạp nào vui nè pro đã tới vay té tới nè ô một bàn khỉ để raนี่บองปงเล่นเกมออนอัดใจสวิตเนี่ยนั่นงอบ่เอานะยังกล้ามาชนะมาสเวทเถอะบองเล่นกันดิสันอัดใจสวิตจ้าฮะสเวทนังสเวทตาเป้นังบองเล่นเกมสันมือเอามวยมาไทยจับมันมองไปเข้ามาติ้งฮะเข้าอันนี้มุติ้งมาบองช่องอะไรนะบองปงเล่นเกมมันมาสเวทไปนั่งฮะเข้าอันนี้มุติ้งมาเฮ้ยอันนั้นนังใส่ตะการมาชนะเชียงมอสเวทไอ้นะอาจารย์ได้แบบชอบมั้งไอ้หมอะไรบองเล่นเกมครั้งที่ไอ้บองปงหรือวอลเนี่ยไอ้สวิตรองไงมองไอ้อัดใจสวิตเลยเนี่ยทำอันมวยมาอันเนี้ยanh ơi anh ơi hả sweet sweet อะไรเพลิดจังtenap oke tapung lên game sweet sweet anh ta mặc món size pro năng lớn nè mình được phải tapung lên game sweet sweet เอาเท้ามันเล็กมัวเต้อะไรมองทำอะไรนะเนี่ยทำอะไรเนี่ยมองทำอ่ะគឺជា model Techno កំមុន40 Pro 5G និយាយមែនតម្លៃធំទៅ269ដុល្លារទេប៉ុន្តែមានជាមួយនឹងអាក្រោះការពារទឹកកម្រិតខ្ពស់តែម្ដង IP68 បូក IP69 និយាយទៅការពារជំរាបទឹកជម្រៅ3ម៉ែត្រនេះគឺអត់មានបញ្ហាទេបាទគឺបានធ្វើការតេស្តហើយដោយសារថ្មទឹកផងថតក្នុងទឹកផងគឺអត់មានបញ្ហាទេហើយបើនិយាយពីអេក្រង់ model នឹងវិញជាប្រភេទ AMOLED ល្បឿន 144Hz អ្នកគ្នាបាទហើយមានមកជាមួយនឹងបន្ទះ chip ខ្លាំងហ្មង MediaTek Dimensity 7300និយាយទៅខ្លាំងទៅលើផ្នែកកាមេរ៉ាហើយនឹងហ្គេមហើយមានរហូតដល់ 5200 mAh ជាមួយនឹងល្បឿនសាក45វ៉ាត់សាកមួយពេញពី0ដល់100%ប្រើពេលត្រឹមតែ1ម៉ោងឯងហើយបើនិយាយពី RAM វិញ 16GB memory 256GB ប្រើបាន SIM 2សេវាខ្លាំងមានប្រព័ន្ធ 5G ជំនួយជាមួយនឹង Wi-Fi 6 booster ហើយមានរពាក់ជាមួយនឹងកាមេរ៉ាល្បឿនលឿនរបស់ Sony 2គ្រាប់មាន lens ទូលាយ 0.6 ហើយអីដែលទំនើបពីលើនឹងថែមទៀតនោះគឺមានជាមួយនឹងប្រព័ន្ធកាមេរ៉ាថតរូបលឿនបំផុតនិងមានបំពាក់មុខងារប៊ូតុង One Tap Flash Snap ថតរូបដោយគ្រាន់តែចុចមួយคลิกគឺថតបានភ្លាមៗតែម្ដងនិយាយទៅមុខងារ Auto Flash Snap ហ្នឹងនិយាយថាថតរូបល្បឿនលឿនទាន់ហេតុការណ៍ទាន់សកម្មភាពតែម្ដងដោយមិនចាំបាច់ប្រើប៊ូតុងក្នុងកាមេរ៉ាទេហើយមានជាមួយនឹងបច្ចេកវិទ្យាឆ្លាតវៃរបស់ Techno AI កាន់តែឆ្លាតវៃជាមួយនឹងការអាប់ដេតចំនួនចុងក្រោយបំផុតហ្មងបញ្ជាដោយសំឡេងហើយនឹងអាចឆ្លើយតបបានច្រើនភាសាហើយអាចកណនានិងភាពឆ្លាតវៃកាន់តែសុក្រិតតែម្ដងសមត្ថភាពបកប្រែភាសាលឿនមិនត្រូវការរងចាំយូរទេគឺបកប្រែបានភ្លាមៗតែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ទិញជាមួយនឹង model Techno Camon 40 Pro នឹងអាចធ្វើការទំនាក់ទំនងទិញដោយធ្វើការឆាតចូល page ខ្ញុំក៏បានឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅក្រោម comment ក៏បានឬក៏អាចទៅរកតាមបណ្ដាញលក់ទូរស័ព្ទដៃទូទាំងប្រទេសកម្ពុជារបស់យើងក៏បានដែរ